គ្រូជួយពន្យល់បន្តិចពេលដែលខ្ញុំចង់ធ្វើអ្វីតែងមានអ្នកបំបាក់ទឹកចិត្តពីក្រុមគ្រួសារហេតុអ្វីបានជាលោកពុកខ្ញុំតែងតែបំបាក់ទឹកចិត្តខ្ញុំរហូតគួរនិយាយបែបណាជាមួយគាត់ទៅអឺប្រសិនបើយើងកែប្រែអ្នកដទៃមិនបានត្រូវកែប្រែខ្លួនឯងណាឲ្យតែក្រៅពីខ្លួនយើងគឺយើងពិបាកកែទាំងអស់អញ្ចឹងបើកែគាត់មិនបានកែខ្លួនឯងរកវិធីដោយខ្លួនឯងថាធ្វើយ៉ាងណាដើម្បីឲ្យចិត្តរបស់យើងនឹងរឹងមាំគេបំបាក់អត់បានកែខ្លួនយើងវិញកុំទុកឲ្យវាទន់អញ្ចឹងវាពុកតាណាវាបាក់តាណាជួសជុលទៅនឹងព្រោះវាជាយើងនឹងជាយើងនៅខ្លួនឯងត្រូវប្រែក្លាយឲ្យការមើលងាយឲ្យការបំបាក់ឲ្យការបង្អាក់របស់អ្នកទៃនឹងក្លាយជាជីនៅគល់ជីវិតរបស់យើងចេះពាក្យលើកតម្កើងទុកជាអុកស៊ីហ្សែនពាក្យបង្អាប់ពាក្យបង្អាក់ទុកជាជីសម្រាប់នៅគល់របស់យើងព្រោះវារឿងអាក្រក់នៅដីតែរឿងបង្អាប់រឿងអីមិនមែនជារឿងល្អទេរឿងសរសើរដូចអុកស៊ីហ្សែនជាធម្មពលសម្រាប់យើងដូច្នេះយើងអាចប្រើបានទាំងអស់ជាដើមឈើមួយស្រូបទាញពន្លឺផងស្រូបទាញអុកស៊ីហ្សែនផងដែលជារឿងល្អដូចពាក្យសរសើរលើកទឹកចិត្តចឹងអាហ្នឹងត្រូវការមិនមែនអត់ត្រូវការទេប៉ុន្តែមិនមែនត្រូវការតែអាហ្នឹងទេត្រូវការកក្រិចដែរពាក្យនិន្ទាពាក្យមើងងាយពាក្យបង្អាក់ពាក្យអីហ្នឹងគេថាយើងមិនកើតយើងអន់ហ្នឹងអាហ្នឹងកក្រិចអាហ្នឹងនៅគល់នៅដីប៉ុន្តែធ្វើមួយមិនឲ្យវាទៅជាជីដើម្បីឲ្យដើមឈើយើងលូតបានល្អទេគេហាមិនកើតទេអាព្រោះតែអ្នកថាខ្ញុំមិនកើតនឹងឯងបានខ្ញុំត្រូវទៅ put much effort ធ្វើឲ្យអស់ពីចិត្តឲ្យអ្នកឯងមើលយើងខុសឃើញទេអូអានឹង energy សំខាន់ណាអញ្ចឹងអាពាក្យសរសើរស្មើនឹងអុកស៊ីហ្សែនលើមេឃនៅក្នុងអាកាសពាក្យបង្អាក់ពាក្យបង្អាប់ពាក្យបង្អន់ស្មើនឹងជីក្នុងគល់របស់យើងគល់ឈើរបស់យើងចោលមិនបានទេទាំងពីរនឹងត្រូវតែទុកព្រោះយើងមានកិលេសយើងចេះសប្បាយចិត្តនឹងពាក្យសរសើរលោភៈយើងចេះតូចចិត្តនឹងពាក្យបង្អាក់ពាក្យបង្អន់ជាតោសៈដែរប៉ុន្តែត្រូវប្រើវាទៅជាកម្លាំងរុញច្រានភាពរីកចម្រើនរបស់យើងបានទាំងអស់ឃើញទេដូច្នេះបើគ្រួសារគេមើលថាយើងមិនកើតធ្វើអីតែឪយើងនឹងមើលថាយើងមិនកើតទេកុំឲ្យគាត់ថាត្រូវមើលនឹងចឹងវិញមកផ្លាស់ប្ដូរគេមិនកើតផ្លាស់ប្ដូរខ្លួនឯងនឹងព្រោះខ្លួនឯងនៅនឹងខ្លួនឯងនឹងហើយជាងការវាជាចរិតរបស់គាត់គាត់មិនដែលមានបំណងថាផ្លាស់ប្ដូរប៉ុណ្ណឹងហ្នឹងយើងទៅនិយាយមួយគាត់គាត់ប្រអាប់យើងកាន់តែខ្លាំងអញ្ចឹងត្រូវផ្លាស់ប្ដូរខ្លួនឯងចឹងអាត្មាដូចមិនបានឆ្លើយសំណួរថាធ្វើម៉េចឲ្យឪពុកផ្លាស់ប្ដូរទេគួរនិយាយបែបម៉ត់ឲ្យគាត់ផ្លាស់ប្ដូរអត់ទេត្រូវផ្លាស់ប្ដូរខ្លួនឯងហ្នឹងអាត្មាពីក្មេងមកដែលដល់ធ្វើឲ្យរីកចម្រើនលឿនមែនទេណាដោយសារតែគេមើលងាយហើយចេះឈឺចាប់នឹងការមើលងាយរបស់គេនឹងដល់ឥឡូវវាលែងឈឺលែងរីកឥឡូវលែងរីកចម្រើនដល់គេថាអីក៏ថាទៅឥឡូវថ្ងៃនេះថាថាទៅចង់ថាថាទៅចង់ជេរជេរទៅលែងរីកចម្រើនដែរតើរាល់ថ្ងៃហ្នឹងអាត្មាធ្វើតាមតែធម្មតាធម្មតាអាត្មាយល់ថាស្អីល្អអាត្មាធ្វើហ្នឹងរាល់ថ្ងៃហ្នឹងពីមុនយកតែអាភាពឈឺចាប់គេមើលងាយយកមកធ្វើលឿនមែនតើរៀនអីក៏លឿនដែរធ្វើអីក៏លឿនដែរ commitment នឹងខ្ពស់មែនតើយកអាការមើលងាយរបស់អ្នកដទៃមកដាក់ជាជីនៅគល់ជើងយើងដើម្បីឲ្យយើងលូតឲ្យកាន់តែលឿនហើយថាអញមិនកើតតែចាំមើល2 3ឆ្នាំទៀតត្រូវវិនិច្ឆ័យអញខុសពីមុនសិតអញ្ចឹងមាននេះមាននេះហ្នឹងវាខ្លាំងធ្វើឲ្យអាការមើលងាយឲ្យគេថាមិនកើតហ្នឹងអញមានអ្នកថាបាត់សម្លេងនៅតែអញ្ចឹងអាត្មាអត់ចង់ឲ្យទៅផ្លាស់ប្ដូរពុកម្ដាយអីណាណាក៏មិនបាច់ផ្លាស់ដែរដំបូងផ្លាស់ខ្លួនឯងពាក្យសរសើរទុកជាអុកស៊ីហ្សែនទុករជារស្មីសញ្ញោគពាក្យបង្អាក់ពាក្យបង្អាប់ពាក្យបំបាក់ទឹកចិត្តហ្នឹងទុកជាជីនៅក្រោមបាតជើងយើងដើម្បីស្រូបទាញវាបើថាខ្ញុំមិនកើតមួយឆ្នាំក្រោយត្រូវវិនិច្ឆ័យខ្ញុំខុសពីមុន ចឹងតែយើងដូចគ្នាចឹងដែរក្នុងសង្គមណាកុំនឹកឃើញតែអតីតកាលរបស់គេអូអាហ្នឹងកើតពីមុនអាហ្នឹងពីមុនបែកគ្នា3ខែត្រូវវិនិច្ឆ័យគេខុសពីមុន